នេះបងប្អូនអើយលេងគ្នាអត់សូវគ្រប់ហើយគ្នាដេកមិនដែលចេះរករឿងណាគេហងម៉េបាយក្បាលហ៎បងហ៎ ព្រោះយីភ្លាហ្នឹងគេមកបីមកស្វាឈឺទិញទឹកក្រូចទិញលែឈើអី ចុយម៉ែអើយ ដាក់5 6ដៃឡើងទៅតតយក ឃើញគប់លំអិតគ្នាមិញតោះឥឡូវទៅទៅពេទ្យនៅមុខនេះឲ្យគេរកអត់ទេអត់ទេទៅពេទ្យទៅពេទ្យតោះខ្ញុំខ្ញុំខ្ញុំចេញថ្លៃឲ្យ ទៅផ្ទះមកបានអរគុណច្រើនបង អត់ទេឥឡូវទៅទៅទៅពេទ្យទៅខ្ញុំជូនទៅបងជួយជូនទៅបាន បាច់ទេបងខ្ញុំនៅណៃបានអរគុណ OK តើឥឡូវទៅទៅពេទ្យខ្ញុំជូន លក់បីបុកម៉ាន អត់យល់យល់ឥឡូវអត់ឃើញពួកវាអត់អត់អត់ឃើញពួកវារត់បាត់បាត់អស់នេះហ៎អើយអូនអូនទាំងអស់គ្នាចេះតែធ្វើបាបគាត់យប់ឡើងគាត់ដេកនេះ វាមកឈឺទិញទឹកក្រូចទិញបន្លែឈើអីវាមកវាយយកខ្ញុំមានអីឲ្យគេផងទៅមក ហើយឥឡូវតោះឥឡូវបងតោះឥឡូវទៅទៅពេទ្យទៅពេទ្យទៅតែខ្ញុំខ្ញុំចេញ អរគុណបង អត់ទេតែចឹងវា ទៅយើងនៅយើងណាទៅផ្ទះក្រូច យល់យល់យល់តោះតោះឥឡូវទៅពេទ្យអីអឺចេះតែធ្វើបាបគ្នាគ្នាអត់មានទៅធ្វើស្អីយើងហើយហើយគ្នាស្លូតស្អីហ្នឹងហើយហូបបាយទៅហូបបាយអត់ខ្ញុំទិញខ្ញុំទិញបាយញ៉ាំតោះញ៉ាំកាទៀវទេតោះតោះឥឡូវឥឡូវជឿអាមនុស្សដូចគ្នាសោះហេតុទៅទៅគប់គ្នាវាយគ្នាគ្នាមិនបានដឹងខ្យល់យប់ឡើងគ្នាអង្គុយដេកជាម្នាក់បងប្អូនអើយចិត្តកន្លែងខ្ញុំលុបជើងមកឥឡូវទៅទៅពេទ្យមកតែតែចឹងហូរច្រើនណាតែចឹងច្រើនណា ឯងជួយជាផ្ទះមកបុកម៉ានមកបងឯងជួយដល់ស្រីផងបងណា ហើយឥឡូវទៅណាអើទៅក្រោយប្រយ័ត្នវាឃើញវាវាយទៀតឡើយឥឡូវទៅពេទ្យសិនមកខ្ញុំជូនទៅពេទ្យ បងឯងគិតច្រើនបងពីរនាក់មកជួយយើងគ្នាហ្នឹងបង អត់អីអត់អីអាហ្នឹងមិនបាច់ទៅយាមអីគេផ្ទះរបស់គេវាធម្មតាទៅ បាទហើយដល់ពេលមករឿងទៀតយើងបានដល់ស្រែទាំងអស់គ្នា អអត់អីអត់អីខ្ញុំចាំខ្ញុំទៅតោះឥឡូវឥឡូវទៅតោះ អាចទៅព្រួយទៀត ឥឡូវទៅក្រោយណាណា ទៅគ្នាបងខ្ញុំ OK ឥឡូវឥឡូវទៅទៅទៅឃ្លាំងទៅតើខ្ញុំជូនទៅ គុណបង តើខ្ញុំជូនទៅបាយគ្នាបាយក្បាលឈឺចូលហើយតើឥឡូវខ្ញុំជូនទៅនៅម្ដុំណាយកក្មេងក្មេងវាយគ្នាទៀតនេះវាច្រើនមិញហីបាយក្បាលខាងក្រោយនោះ គប់ ចាំហ្មង ច្រើនហ្មង ស្រែងហ្នឹង នៅម្ដុំណាពួកកូនកូនអស់ហ្នឹងម៉ានអ្នកទូចទូចហ៎ មិនជា10នាក់អូ អឺជូនទៅពេទ្យឲ្យព្រមទៅទៀតហើយវីដេអូសូមផ្ញើទៅបងប្អូនទាំងអស់គ្នាកុំធ្វើបាបគាត់ទៀតគាត់ស្លូតណាស់មកទៅពេទ្យហើយខ្ញុំជូនទៅពេទ្យ ច្រើនបងបងបីបុកម៉ានវិញវាមកឆ្លុះ អញ្ចឹងមកខ្ញុំប្រាប់ថាតើនៅហ្នឹងពួកហ្នឹងវាមករករឿងទៀតឡើយ ហើយខ្ញុំជួយលីឆាត់4 5ដើមណាអាកន្លែងលីឆាត់ទេដាក់ទៀតដៃអូហើយទៅដល់វាខ្ញុំទិញទៅក្រោយទេជឿខ្ញុំទៅមកអង្គុយយាមអត់មានជឿឲ្យ ឥឡូវឥឡូវឥឡូវ មកមកវាយខ្ញុំឡើយនិយាយខ្លាហ្មងនេះមកជួយដល់ស្រែខ្លាំងនោះផងខ្ញុំ អត់អីអត់អីអត់មានទៅតាក់តងឲ្យមួយឃ្លាំងហ្នឹងផ្ទះគេទេអត់បីបាច់ភ័យទេតើឥឡូវឥឡូវញ៉ាំអីកាទៀវខ្ញុំទិញកាទៀវញ៉ាំ អីបង ឥឡូវហូបអីនៅ ហើយអរគុណច្រើនបង ឥឡូវសម្រាប់នៅណា គុណបងជួយដល់ស្រែខ្លាំង ដូចក្បាលហ្នឹងអើយ គេមកបីមក អញ្ចឹងមកឥឡូវឥឡូវឥឡូវចង់និយាយតែចាំ ខ្ញុំមកមកមកយាមខាងនេះសិន OK តើចាំចាំ OK OK ចាំចាំចាំហ្នឹង ដល់ស្វាយនោះបង OK OK ចាំចាំ ខ្ញុំទិញអីទី ណែណែខ្ញុំជូនលុយខ្លះទៅណាចាំបាត់នេះទុកបាយហ្នឹងទឹកហើយទុក បាយនៅទីហោះ OK ទុកហ្នឹងទៅញ៉ាំញ៉ាំទុកតាមហ្នឹងណាឥឡូវបាត់ មួយនេះមកហា អត់អីទេចាំមើលស្អែកចាំខ្ញុំជួបពួកហ្នឹងចាំខ្ញុំប្រាប់ មួយពេលមកពេលវាយដូចខ្ញុំតាមមួយមួយណា លុយ40000ហ្នឹងទុកស្រួលប្រយ័ត្នពួកហ្នឹងនិយាយយកអត់ទេអត់ទេទុកយកទៅចែកគ្នាទៀតអត់ទេ ខ្ញុំនិយាយម៉ែបងឯងខ្លា ឲ្យ40000ទៅចែកវិញចែកម្នាក់20000ទៀត ឯងខ្លាឯងអាយ៉ាឯង អត់ទេទុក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 លុយទុកញ៉ាំអីទៅស្អែក OK អត់ទេអត់ទេទុកអត់ទេទេទុកញ៉ាំទៅវិញទុកវិញទៅវិញអត់ទេអត់លេងអីទេទុកទៅណាអរគុណទុក OK OK ទុកលុយវិញស្រួលគេយកបាត់លើ OK OK អរគុណទុកទុក OK OK បានហើយចាំស្អែកចាំខ្ញុំជួបក្មេងៗខ្ញុំប្រាប់វិញ OK បានហើយចាំ